Sẽ hạ mong tôi ôn ai ôn tí nà. Sẽ hạ mong tôi ôn ai ôn tí nà. Vì chuyện này អូអញ្ជើញកុកអញ្ជើញនេះមើលកុកហៅពលីមកចាប់អត់ខ្វល់មិនដាមកនៅមួយអញមានមិនមកនៅមួយឯងថ្ងៃខ្លះអត់មានបាយស៊ីផងអត់បាយស៊ីមិនឯងទៅនៅវត្តមានបាយស៊ីគ្រប់គ្រាន់មែនតែវាគ្មានអនាគតទេឯងធ្វើចោលមិនមានអនាគតតែបើនៅវត្តបាយព្រឹកក៏មានថ្ងៃក៏មានតែគាត់ទៅវាអត់យប់ទេបើនៅមួយឯងថ្ងៃខ្លះសូនបងសូនស្អីអានៅមួយអញហ្នឹងគេមើលចង់ការ៉ាអូខេការ៉ាអូខេលួចបានមកការ៉ាអូខេហ្នឹងចង់ច្រៀងហ្នឹងឆ្លាញ់សិល្បៈមែនទេបាទអាចង់ការ៉ាអូខេអូខេលឹលៗហ្នឹងចង់ច្រៀង2 3ម៉ោងអត់អីទេអើហើយស្ដាប់ទៅហុងអនាគតភ្លឺស្វាងអើចង់និយាយថាអញឆ្លាញ់សិល្បៈហើយវាថាជួយអញអើវាជួយខំយកអញមកចេញពីវត្តអើចេញពីវត្តអត់ឲ្យគ្នាទៅប្រឡងបើជាឲ្យគ្នាមកធ្វើចោលខុសមែនណាអាយនៅវត្តពេញភ្លឺស្វាងហើយមិនឃើញមកធ្វើចៅភ្លឺស្វាងហ៎សក់អញស្អាតស្បមាសហ៎មានលុយលៀបសាល់លៀបអីទៀតអេអីបើអាយឃើញពេលអាយនៅវត្តអញឃើញអាយដូចមកឃៀមកឃៀសក់ខ្មៅអាយមិនអាចឃើញហឺអាចដូចតារាអាយចង់ចេញលួចចេញលួចអាយចង់ដេកអស់មួយថ្ងៃអាយកត់តកដាអញមកអញសញ្ញាអាយដេកអស់មួយថ្ងៃហើយបាច់ទៅលួចទេចង់និយាយថាវាភ្លឺស្វាងវាភ្លឺស្វាងហើយវាដើរលេងសប្បាយមិនដូចនៅក្នុងវត្តហ៎ក៏ប៉ុន្តែថ្ងៃខ្លះវាអត់មានបាយស៊ីផងហ៎ដែលអត់បាយស៊ីបើនៅវត្តយ៉ាងហោចណាស់ក៏បានបាយព្រឹកបាយថ្ងៃដែរមកប្រែមិនខំបាយខំទៅខ្វាយបាយស៊ីអាចចង់បកងបកងអើយពេលខ្លះស៊ីស្រាប់ទៀតស៊ីស្រាប់ណាមិនចង់ហ៎អាបាយចង់ស៊ីស្រាប់ទៅលួចឲ្យប៉លីសចាប់ទៅអ្នកនេះឈួតអីនៅក្នុងកុំមិនស៊ីស្រាប់អានេះបាយស្រាប់អីស្រាប់អើយតោះឡើយកុំនិយាយឆាន់នោះអញឃើញថាជិះប៉ែនោះបើហេតុដល់ឡាម៉ូតូទុកចោលមកម៉ូតូអាទ្វាអញឃើញបោកសោតមកហើយមើលខ្វាយថាអីពាក់មកមកទៅអញឈួតអញត្រង់ប៉ាប្រងលុយម៉ូតូអញរត់ចាប់ពុបផ្សេងវេវេវេអញចោលមួកអត់មួកទេហើយម៉ូតូឯងមិនយកឯងមិនយកមួកសរ៉ែនគេផ្សេងវេវេហ៎វេផ្សេងគេវេវេម៉ូតូវេមែនសរ៉ែនអូទៅផ្សេងតែលេងអីអើតែលេងរ៉ែនក្បាលឯងអត់ទេចង់និយាយចេះអានេះវាលួចបានមួកវាសុបាយចិត្តប៉ុណ្្នឹងហើយហើយងាប់បានម៉ូតូមកទៀតហ្នឹងមិនខ្ញុំនិយាយភ្លើហ្នឹងវាណស្ទើហើយមួកអត់លួចអាមួកបែកកញ្ចក់មកទៀតហ៎អត់កញ្ចក់ខ្ញុំមកដែរហើយដឹងហ៎អញលួចបានតមុខមែនថ្ងៃក្រោយគង់បានម៉ូតូហើយបានម៉ូតូយើងមានមួកស្រាច់ហ្មងអើល្អតាផ្ទះណាហ្នឹងណូអោណូមុខទៅគេតែមើលសិនជុំមកហ៎នួយឲ្យម៉ូតូនួយម៉ូតូទុកចោលហើយមើលអត់មានព្រឹងផ្ទះនេះមិនរឿងមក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 យ៉ាសូសូសូថៃមើលមុខនឹងថៃថៃម៉េចស្ងាត់ដាក់តិចស្ងាត់ស្ងាត់ទៅហើយថៃតិចអីគេទាំងស្ងាត់ស្ងាត់ឯម៉ូតូយើងនៅនេះវាមិនអីមកភូមិយើងដាក់ម៉ូតូនឹងវាមិនបាច់ទេមកមិនតិចទេមកផ្លែតនេះមកណែណែណែអត់ពូអោដៃ9ឡើងលើបាត់ហើយម៉ូតូអ៊ូឡានណាយឡានហ្នឹងអេអញមិនចេះបើកម៉ូតូហ្នឹងមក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 អោតោះមកម្នាក់មួយអសូតិចពុកដើរកន្លងចេះមកពុកសៅទៀតហ่ะហើយមិនចាំមកទៅខ្ញុំបាច់កាច់កោយកទៅមកនេះពួកនេះវាអាងវាធ្លាប់លួចវាយកទៅប្រុចប្រុចមកយ៉ាធំបាស់តាឈាមមិនដាច់ហើយវើយអញទៅយកអានោះសិនហើយខ្ញុំមកយកម៉ូតូដឹងអញហើយនេះធំបាស់របស់គេមែនតើអញចេះមើលសិនណាអាឡូឡូអីឈាមមិនដាច់ហើយអញសិល្បៈស្រែកហៅមកទៅអូនអូននៅទីណាស្រែកហៅមកទៅអូនអូននៅទីណាយ៉ាអីជ្រៀងណាអូអញជួយកុកអញជួយនេះមើលកុកហៅពលីមកចាប់អត់ខ្វល់អត់ខ្វល់លួចលួចឈប់ឈប់ឈប់លឺសលេងអីគេនឹងមើលស្អាណាគេមកជ្រៀងអាលេអាលូពីនេះនេះស្អាណាគេនឹងតួនហើយមកអញអើយអញមកចុះទៅមើលខ្លាំងទៅមកឯងចុះនៅតែអត់លឺអេកូទៀតណាអូនឹងឃើញហើយម្ចាស់ផ្ទះបានគេដឹងព្រួយអានឹងបោះម្ចាស់ផ្ទះម្ចាស់ផ្ទះអើម្ចាស់ផ្ទះ
ចាតាចាតាទៅជួអាណាគេហៅពីណាគេហៅក៏ហៅម៉េចកូនមួយនេះហ៎បងអឺអូនហៅហើយយេសួរបងចាតាអឺម៉េចអូនមានការអីលឺអាលីអាលូមួយថ្ងៃហើយបងចាបាស់ហ្នឹងឯងបងនេះបងជួយជួយសេរីកូនខ្ញុំវិញមើលអឺអឺមកមកមកជួយបរៀនទៅទៅឲ្យពូទៅឲ្យពូឯងកាន់ក្បាលមីក្រូអាលូអាលូអូគេសរិះហ្នឹងឯងនេះអូសួរណាមួយថ្ងៃហើយអត់ចឹងអាអូនអាកូនចឹងខ្ញុំអរគុណណាបងណាអត់ទេដៃណៃដូចតនេដល់ហ្នឹងអូនដៃណៃតនេនេះឈប់ឯងម៉ូតូយើងបាត់ពីគ្រឿងហេខ្ញុំបានលួចទេហើយនឹងចោលបាននេះបាក់អញបានលួចឯងដកបាស់មកវិញមកដកអាពីនេះនេះយកទៅបាក់មកឈប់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 យ៉ាអានេះក៏ឲ្យបរៀនស្រេះទៅយកទៅវិញដែរអញលឿនមកចាប់ដៃយើងស្រីស្រេះកូនស្រេះមកកផ្លេអេអាកូនពូត្រៀមឲ្យស្រេចគាត់ឲ្យស្រេះបាសយកខ្នោះមកដែរបងគ្រប់បាអញមិនណាអើយអាចគូតមានតែជាងអូចាប់បាត់ហើយមកព្រោះតាអញទៅជួយវាហីម៉ាជួយយីមិនហេជួយជាប់អានេះតែអាប៉ែនអាប៉ែនមិនប៉ោតាអាមកមិនប៉ោជាប់វាជាប់យើងដែរអាហ៊ឹមជាប់ជាប់ទៅវាទៅមិនជាប់ឲ្យយើងអាវាភ្លើមិនជាប់ទៅវាទៅវាពួកម៉ាអញខំយកវិវត្តមកមិនអញលឺវាជ្រៀងម៉ែអញប្រងទៅជ្រៀងដែរតាអាឡប់គុំយើងឈើព្រលីមកអាឈួតធំធំឡើយ Bye, you start.